នៅក្នុងហាឌីសសាហីមួយ នប៊ីសុសឡាមបានប្រសាសន៍ថា أدخل الله عز وجل الجنة رجلا كان سهلا مشتريا وبائعا وقاضيا ومقتضيا មានន័យថា អល់ឡោះសាឡាបញ្ចូលបរិសម្នាក់ទៅក្នុងឋានសួគ៌ ហើយមូលហេតុនប៊ីបានរំលឹកថា កានសាហឡានមុស្តារីយ៉ានវបាយអាន គាត់ជាមនុស្សដែលងាយស្រួល ចេះអត់ឱន ចេះអធិស្ឋានដល់អ្នកដទៃ មិនថាពេលដែលគាត់ទិញ ឬក៏ពេលដែលគាត់លក់ទេ មានន័យថាគាត់ជាមនុស្សងាយស្រួល ហើយមានការអធិស្ឋាន វកាឌីយ៉ានវមុកតាឌីយ៉ាន ហើយពេលដែលគាត់សងបំណុលគេ កាលណាគាត់ជាពាក់គេនៅក្នុងការលក់ដូរ គាត់សងដោយល្អប្រសើរ ហើយពេលដែលគាត់ទាបំណុលដែលគេជាពាក់គាត់ ក៏គាត់ទាដោយល្អប្រសើរដែរ មានន័យថាកាលណាជាពាក់គេ គឺអត់ឲ្យម្ចាស់ទ្របពិបាកចិត្តទេ។ យើងឃើញថាសម័យកាលបច្ចុប្បន្ន ឃើញមានបងប្អូនយើងច្រើនដែលគាត់អ៊ូរតំ នៅខ្លះសរសេរជា status ផ្សេងៗតាមបណ្ដាញសង្គម តកតងនឹងអ្នកដែលជាពាក់លុយ គឺមិនអើពើនៅក្នុងការសង។ នេះជាបាបកម្ម យើងឃើញថាជាទង្វើហ្សាលឹម អ្នកដែលត្រូវបានគេឲ្យរបស់ ឬក៏ទ្រប ឬក៏លុយកាក់ឲ្យគាត់ខ្ចី ក៏ត្រូវដឹងគុណចំពោះម្ចាស់ទ្របដែលគេសុខចិត្តយកទ្រព្យសម្បត្តិរបស់គេឲ្យគាត់ប្រើប្រាស់។ ករណីនេះ គាត់នៅពេលដែលមានលទ្ធភាព គឺត្រូវរស់រាននៅក្នុងការបង្វិលអ្វីដែលជាកម្មសិទ្ធិរបស់គេទៅម្ចាស់របស់គេវិញ។ នៅក្នុងករណីដែលគាត់គ្មានលទ្ធភាព ករណីនេះគាត់អាចសុំពន្យាពេលដោយល្អប្រសើរ ហើយការកិច្ចវេះមិនមែនជារឿងល្អទេ។ អ្នកខ្លះរហូតដល់មានថាដល់ប្លុកលេខទូរស័ព្ទ ឬក៏បដូរលេខទូរស័ព្ទ account Facebook ឬក៏បិទ account ដើម្បីកិច្ចវេះអំពីបំណុល ករណីជាទង្វើអយុត្តិធម៌។ នប៊ីបានមានប្រសាសន៍នៅក្នុងហាឌីសសាយមួយថា ម៉ាត់លុលហ្គានីឌុល មានន័យថាការពន្យាពេលសងបំណុលរបស់អ្នកដែលមានលទ្ធភាពសង គឺជាទង្វើអយុត្តិធម៌។ ជាករណីនេះ យើងឃើញថានៅពេលដែលជាពាក់គេ គឺសងដោយល្អប្រសើរ គាត់នឹងក្លាយជាមនុស្សដែលមានមូលហេតុនៅក្នុងការចូលឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡា។ ហើយអ្នកដែលទាក៏ដូចគ្នា អ្នកដែលគាត់ទាដោយល្អប្រសើរ មានន័យថាករណីដែលមិនមែនជាលក្ខណៈប្រមាថមាក់ងាយ មិនដោយសារទ្រព្យសម្បត្តិ ប្រើគុណអំណាចនោះ ប្រើពាក្យសម្ដីអសុរោះទៅលើអ្នកដែលគាត់ខ្ចីលុយពីគាត់ ករណីនេះគឺមិនត្រឹមត្រូវទេនៅក្នុងសាសនាអ៊ីស្លាម។ អញ្ចឹងអ្នកដែលនៅក្នុងទំនាក់ទំនងរបស់គាត់មានភាពល្អប្រសើរបែបនោះ មិនថាគាត់ជាអ្នកទិញ ឬក៏គាត់ជាអ្នកលក់ ឬក៏គាត់ជាអ្នកជាពាក់អំណុល ឬក៏គាត់ជាអ្នកសងអំណុល គាត់ធ្វើល្អប្រសើរ គាត់គឺជាមនុស្សដែលល្អប្រសើរនៅនឹងអល់ឡោះស៊ុបហានូតាឡា។ ហើយនៅក្នុងការទិញលក់មួយចំនួនដែលយើងឃើញថា បច្ចុប្បន្នមានបងប្អូនយើងខ្លះដែលគាត់ទិញលក់មួយចំនួនដែលលក្ខខណ្ឌមួយចំនួនមិនត្រឹមត្រូវនៅក្នុងច្បាប់អ៊ីស្លាម។ យើងអាចបើកវងកញ្ចក់កន្លែងនេះបន្តិច ដោយសារឃើញកើតមានច្រើន អ្នកខ្លះគាត់ថាទំនិញដែលទិញហើយដូរអត់បាន ករណីនេះយើងឃើញថាខុសអំពីច្បាប់នៅក្នុងសាសនាអ៊ីស្លាម ព្រោះថាឬក៏អ្នកខ្លះដែលគាត់ទិញលក់តាមអនឡាញ ពិសេសតាមអនឡាញ កាលណាទិញមិនឃើញទំនិញផ្ទាល់នឹងភ្នែកនៅមុខគាត់ មើលតែឃើញតាមរូបភាព ឬក៏វីដេអូដែលគេផុសនៅតាមបណ្ដាញសង្គម ឬក៏អ្នក live ដែលគាត់ live ករណីនេះអ្នកទិញគឺគាត់មានជំរឿពេលដែលឃើញទំនិញផ្ទាល់ ករណីនេះត្រូវតែផ្ដល់ឲ្យគាត់។ មានថាកាលណាឃើញទំនិញផ្ទាល់ អ្នកទិញគាត់មិនពេញចិត្តនៅក្នុងការសម្រេចកិច្ចព្រមព្រៀងទិញលក់នោះ គឺត្រូវផ្ដល់សិទ្ធិឲ្យគាត់ ព្រោះនេះជាសិទ្ធិរបស់គាត់។ ប៉ុន្តែបើការទិញលក់នៅនឹងមុខ ករណីនេះកិច្ចព្រមព្រៀងនេះកាលណាវាត្រូវបានបញ្ចប់ មានន័យថាគាត់បែកគ្នាហើយ ការទិញលក់នោះសម្រេច អញ្ចឹងជំរឿនៅក្នុងកិច្ចព្រមព្រៀងគាត់លែងមាន ប៉ុន្តែគាត់មានជំរឿនៅពេលដែលទំនិញត្រូវគេបោកប្រាស់ ឬក៏ទំនិញខូចគុណភាព មានជំរឿផ្សេង ប៉ុន្តែជំរឿកិច្ចព្រមព្រៀងគឺអត់មានទេ។ ប៉ុន្តែតើតើនឹងការលក់អនឡាញ ជំរឿនៅក្នុងកិច្ចព្រមព្រៀងនៅមាន កាលណាគាត់មិនទាន់ឃើញទំនិញដោយផ្ទាល់។ អញ្ចឹងយើងមិនគប្បីដាក់លក្ខខណ្ឌថា កាលណាអ្នកខ្លះទម្លាក់លេខហើយ ឬក៏ទិញហើយដូរវិញអត់បាន ករណីនោះជាកិច្ចព្រមព្រៀងដែលហ្សាលឹមនៅក្នុងសាសនាអ៊ីស្លាមរបស់យើង។